ផ្លូវលឿនលឿនល្អសម្រាប់ប្រទេសកម្ពុជាយើងហើយជួយដូចជាជីវភាពបុគ្គលិករបស់យើងក៏ល្អដែរសប្បាយរីករាយដែលមានផ្លូវលឿនលឿនឆ្លងកាត់ភូមិរបស់យើងវាផ្ដល់សោភ័ណភាពដល់ភូមិនិងជីវភាពរបស់ប្រជាជនអាចរីកចម្រើនជាងមុនអញ្ចឹងណាបងហើយនឹងផ្ដល់ការងារជាច្រើនដល់សម្រាប់ពលរដ្ឋខ្មែរយើងតាមរយៈផ្លូវលឿនលឿននេះមានការតំណែងកម្ពុជាប្រទេសកម្ពុជានិងចិនមានការកាន់តែប្រសើរឡើងផ្លូវលឿនលឿនគឺមានអត្ថប្រយោជន៍ច្រើនបាទសម្រាប់ជាពលរដ្ឋខ្ញុំបាទទី1គឺគាត់ងាយស្រួលក្នុងការធ្វើដំណើរគឺមានសុវត្ថិភាពចំណេញពេលវេលាចំណេញថវិកាតាំងពីបានផ្លូវលឿនមកគាត់ចូលចិត្តធ្វើដំណើរតាមផ្លូវលឿនណាបាទធ្វើទេសចរទៅទីក្រុងសែននោះអីជាទូទៅគឺគាត់សប្បាយចិត្តដោយសារយើងមានផ្លូវលឿនគឺថាដោយថាប្រទេសយើងមានការអភិវឌ្ឍបាទមានការអភិវឌ្ឍហើយនឹងគាត់បានសង់ផ្ទះថ្មីនៅចិត្តផ្លូវលឿនហ្នឹងហើយគាត់ថាបើដូចជាចង់រស់នៅចិត្តផ្លូវលឿនហ្នឹងគឺថាមានការចង់រស់នៅក្បែរនឹងច្រើន